នៅពេលដែលនិយាយអំពី pharmacy យើងដឹងថាវាជាកន្លែងរក្សាទុកនៅឱសថកន្លែងទិញឬលក់ថ្នាំពេទ្យប៉ុន្តែបើយើងក្រឡេកទៅមើលអំពីការគ្រប់គ្រងនិងការថែរក្សាថ្នាំទាំងនោះវាពិតជាមានភាពស្មុគស្មាញបច្ចុប្បន្នវេជ្ជសាស្ត្រមានការរីកចម្រើនខ្លាំងហើយការផលិតឱសថដើម្បីផ្គត់ផ្គង់ក្នុងការព្យាបាលជំងឺបានកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃកំណើនថ្នាំពេទ្យច្រើនប្រភេទបានបង្កផលវិបាកខ្លះៗដល់ការគ្រប់គ្រងស្តុកឱសថទាំងនោះដោយមើលឃើញពីផលលំបាកនិងការភ័ន្តច្រឡំនៅក្នុងការគ្រប់គ្រងប្រភេទថ្នាំពេទ្យផងនោះពេទ្យយើងបានបង្កើតប្រព័ន្ធគ្រប់គ្រងបែប Digital ថ្មីមួយឈ្មោះថា Pharmacy យើងប្រព័ន្ធ Digital Pharmacy យើងត្រូវបានបង្កើតឡើងដោយបញ្ចូលនៅទិន្នន័យប្រតិបត្តិការទាំងអស់នៅក្នុងឱសថស្ថានជាបណ្ដុំ Digital តែមួយពោលគឺរាល់ការគ្រប់គ្រងស្តុកឱសថការបរិច្ឆេទថ្នាំចំនួនចំណាយការគ្រប់គ្រងបុគ្គលិកនិងចំនួនអតិថិជនត្រូវបានកត់ត្រាក្នុង Pharmacy យើងបានយ៉ាងងាយស្រួលនិងមានសុវត្ថិភាពទាំងនេះជាទូនាទីនិងអត្ថប្រយោជន៍របស់ Pharmacy យើង